ាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះអង្គការសហប្រជាជាតិបានប្រកាសថាបណ្ដាញអូក្រិដ្ឋកម្មនៅអាស៊ីអាគ្នេយ៍រីកដុះដាលកាន់តែច្រើនតាមរយៈកម្មវិធី Telegram អង្គការសហប្រជាជាតិបានប្រកាសក្នុងរបាយការណ៍មួយចេញផ្សាយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះថាបណ្ដាញអូក្រិដ្ឋកម្មដ៏មានឥទ្ធិពលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានប្រើប្រាស់យ៉ាងទូលំទូលាយនៅកម្មវិធីផ្ញើសារ Telegram ជាផ្លូវអនុញ្ញាតឲ្យមានសកម្មភាពអូក្រិដ្ឋកម្មត្រូវបានរៀបចំឡើងដើម្បីធ្វើសកម្មភាពខុសច្បាប់ទ្រង់ទ្រាយធំនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters និងសារព័ត៌មានដ៏ល្បីរបស់សង្ហបុរី CNA របាយការណ៍នេះត្រូវបានគេចាត់ទុកថាតំណាងឲ្យការចោទប្រកាន់ចុងក្រោយបំផុតប្រឆាំងនឹងកម្មវិធី Telegram ចាប់តាំងពីអាញាធរក្នុងប្រទេសបារាំងចាប់ខ្លួនលោក Pavel Durdeau ដែលជានាយកប្រតិបត្តិ Telegram របាយការណ៍ពីការិយាល័យគ្រឿងញៀននិងអូក្រិដ្ឋកម្មរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNODC បានបង្ហាញថាតន្ន័យដែលត្រូវបានគេលួចចូលរួមទាំងព័ត៌មានលម្អិតកាតអនុទានពាក្យសម្ងាត់និងប្រវត្តិកម្មវិធីរករកត្រូវបានជួញដូរដោយបើកចំហលើទំហំដ៏ធំនៅលើកម្មវិធីផ្ញើសារនេះដែលមានបណ្ដាញធំទូលាយជាមួយនឹងការសម្រាប់សម្រួលតិចតួចបំផុតរបាយការណ៍របស់ UNODC ដោដាលបានបន្ថែមថាឧបករណ៍ដែលប្រើប្រាស់សម្រាប់សកម្មភាពអូក្រិដ្ឋកម្មតាមអ៊ីនធឺណិតរួមទាំងកម្មវិធីដែលហៅថា Deepfake ដែលត្រូវបានរចនាឡើងសម្រាប់ការក្លែងបន្លំហើយមេរោគលួចចូលទិន្នន័យក៏ត្រូវបានលក់យ៉ាងទូលំទូលាយខណៈការផ្លាស់ប្ដូររូបិយប័ណ្ណគ្រីបតូដែលគ្មានអាជ្ញាប័ណ្ណសម្រាប់ផ្ដល់សេវាកម្មលាងលុយក៏ត្រូវបានរកឃើញផងដែររបាយការណ៍នេះបានដកស្រង់ចេញពីការផ្សាយពាណិជ្ជកម្មមួយដែលនិយាយជាភាសាចិនថាយើងផ្លាស់ប្ដូរ USDT ចំនួន3លានដែលលួចពីបរទេសក្នុងមួយថ្ងៃទន្ទឹមគ្នានេះគេបានរកឃើញថាមានភស្តុតាងដ៏រឹងមាំជាច្រើននៃទីផ្សារងងឹតលក់ទិន្នន័យដែលផ្លាស់ទៅប្រើកម្មវិធី Telegram ហើយអ្នកលក់កំពុងស្វែងរកយ៉ាងសកម្មដើម្បីកំណត់ក្រុមអូក្រិដ្ឋកម្មដែលបានរៀបចំការឆ្លងប្រទេសដែលមានមូលដ្ឋាននៅអាស៊ីអាគ្នេយ៍យ៉ាងណាមិញជំវិញរបាយការណ៍ខាងលើ Telegram ដែលមានអ្នកប្រើប្រាស់ជិត 1,000 លាននាក់មិនបានឆ្លើយតបភ្លាមៗចំពោះសំណើសុំការអត្ថាធិប្បាយនោះទេគួរជម្រាបថាបទចោទប្រកាន់ជាច្រើនប្រឆាំងកម្មវិធី Telegram ត្រូវបានលើកឡើងបន្តកន្ទុយគ្នាបន្ទាប់ពីលោក Pavel Durdeau នាយកប្រតិបត្តិកម្មវិធី Telegram ដែលមានដើមកំណើតរុស្ស៊ីត្រូវបានចាប់ខ្លួននៅទីក្រុងប៉ារីសប្រទេសបារាំងក្នុងខែសីហាហើយត្រូវបានចោទប្រកាន់ពីបទអនុញ្ញាតឲ្យមានសកម្មភាពអូក្រិដ្ឋកម្មនៅលើវេទិកាផ្ញើសារមួយនេះរួមទាំងការផ្សព្វផ្សាយរូបភាពផ្លូវភេទរបស់កុមារជាដើមបច្ចុប្បន្នលោក Pavel Durdeau កំពុងស្ថិតក្នុងក្រៅឃុំតែមិនអនុញ្ញាតឲ្យចេញពីប្រទេសបារាំងឡើយកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou